មានលេខ D ហើយមានលេខ S ទៀតនេះលេខ S ហើយមានសញ្ញាបូកមានសញ្ញាដកអញ្ចឹងអានឹងអីគេតោះបងបងយើងមករៀនប្រើលេខ S នឹងទាំងអស់គ្នាហើយរថយន្តដែលខ្ញុំកំពុងបង្ហាញបងប្អូននេះគឺប្រភេទ Hilux Revo ហើយ Fortuner ក៏ដូចគ្នាដែរបង Fortuner គឺប្រអប់លេខបែបនឹងដូចគ្នាប៉ុន្តែសម្រាប់ Toyota Rai ឬក៏ Yaris Cross អីចឹងលេខបែបនឹងដែរប៉ុន្តែជាលេខ M តែឥឡូវនេះខ្ញុំសុំនិយាយពីលេខ S នេះសិនអញ្ចឹងកុំឲ្យខាតពេលយូរដំបូងខ្ញុំសុំចាប់ផ្ដើមពីលេខ P នេះមកអញ្ចឹងពេលដែលយើងដាក់ P វាលោតសញ្ញាបែបនេះបានន័យថាពេលដែលយើងឈប់ឡានគឺយើងដាក់ P បងបងប្រកាសជាដឹងហើយលេខ A អាយ៉ែថយក្រោយលេខ N អឺនេះលេខ A ដាក់មកវាចេញកាមេរ៉ាអញ្ចឹងថយក្រោយលេខ N ដាច់លេខទាំងអស់លេខ D គឺជាលេខ auto ព្រោះឡានយើងគឺរថយន្តរបស់យើងគឺប្រើលេខ auto ហើយ auto នេះគឺ auto 6វគ្គសម្រាប់ Hilux Revo និង Fortuner គឺប្រអប់លេខ6វគ្គដូចគ្នាអញ្ចឹង6វគ្គហ្នឹងបានន័យថាពីលេខ1ដល់លេខ6អញ្ចឹងពេលដែលយើងដាក់លេខ D នេះលេខគឺ auto ដោយខ្លួនឯងបានន័យថាឡានចេញចូលលេខដោយខ្លួនឯងជាលេខដែលយើងប្រើប្រចាំថ្ងៃបងប្អូនប្រើប្រចាំថ្ងៃបងប្អូនដឹងហើយអាហ្នឹងគឺលេខ auto លេខ D ពីលេខ1ដល់លេខ6វាចេញចូលលេខសាងលេខចុះឡើងចុះឡើងដោយខ្លួនឯងប៉ុន្តែពេលដែលបងប្អូនទាញចូលមកលេខ S នេះ S គឺយើងទាញមកបែបនេះអញ្ចឹងពេលដែលបងប្អូនទាញចូលលេខ S គឺបានន័យថាលេខនឹង6លេខដូចគ្នាបងប្អូនលេខ S ហ្នឹងមាន6លេខដូចគ្នាប៉ុន្តែគឺយើងចេញចូលលេខដោយខ្លួនឯងអញ្ចឹងបានគេនិយាយថាឡាននេះលេខ auto រថយន្តនេះលេខ auto ប៉ុន្តែមានជំរើសប្រើលេខដៃអញ្ចឹងលេខ S នេះគឺដូចលេខដៃអញ្ចឹងបងប្អូនវាមាន6លេខដូចគ្នាប៉ុន្តែតម្រូវឲ្យយើងចេញចូលលេខដោយខ្លួនឯងដោយដៃខ្លួនឯងមិនមែនឡានចេញចូលឲ្យទេអញ្ចឹងរបៀបនៃការសាំងលេខពេលដែលយើងទាញពីលេខ D ចូលមកលេខ S នេះវានឹងចូលលេខ S4 S4 អញ្ចឹងបើសិនជាបងប្អូនចង់សាងមកលេខ1បងប្អូនទាញមកសញ្ញាដកទាញចង្កឹះលេខមកក្រោយមកសញ្ញាដកនេះនេះពេលដែលបងប្អូនទាញមកវានឹងសាងលេខមកក្រោយហើយអញ្ចឹងពេលដែលបងប្អូនចង់ចូលលេខបងប្អូនរុញទៅសញ្ញាបូកនេះយើងរុញទៅសញ្ញាបូកនេះលេខ2លេខ3លេខ4លេខ5លេខ6ហើយសាងមកវិញយើងទាញមកក្រោយនេះទាញមកក្រោយមួយទៀតលេខ4លេខ3លេខ2លេខ1អញ្ចឹងលេខនេះដែរពេលដែលយើងកំពុងតែបើកបរនៅលើផ្លូវឧទាហរណ៍ថាបើសិនជាបងប្អូនអង្គុយទៅមានក្មេងឬក៏ច្រឡំទាញពីលេខ D ឧទាហរណ៍ថាឥឡូវនេះបងប្អូនបើកបរកុងទ័រ80ចុះស្រាប់តែមានកូនឬក៏ក្មេងតូចៗក៏រុញមកវាចូលមកលេខ S អញ្ចឹងករណីដែលចូលមកលេខ S នេះគឺវាដល់ S4 វាមិនមែនដល់លេខ1ទេព្រោះមូលហេតុដែលគេដាក់ S4 ហ្នឹងបានន័យថាលេខហ្នឹងគឺនៅក្នុងលេខ4នៅក្នុងលេខ4ហ្នឹងដោយសារតែគេអត់ចង់ឲ្យឡានរបស់យើងវាវាងាក់ខ្លាំងខ្ញុំឧទាហរណ៍ថាបើសិនជាបងប្អូនកំពុងតែបើកលឿនហើយបងប្អូនទាញមកស្រាប់តែវាចូលទៅលេខ1ឧទាហរណ៍បើទាញមកចូលលេខ1បែបនេះអញ្ចឹងឡានរបស់យើងនឹងអូសកង់តែម្ដងដូចម៉ូតូអាសង់អញ្ចឹងបងប្អូនជិះម៉ូតូអាសង់ដឹងហើយពេលដែលយើងកំពុងជិះលឿនយើងសាងមកលេខ1គឺកង់នឹងអូសហ្មងគឺវាបោកឡានខ្លាំងហ្មងអញ្ចឹងគេដាក់លេខ S នេះពេលដែលយើងទាញចូលមកភ្លាមសម្រាប់ Hilux Revo ឬក៏ Fortuner វានឹងចូលមក S4 បានន័យថាលេខនេះគឺនៅលេខ4អញ្ចឹងបើសិនជាបងប្អូនចង់សាងមកលេខ1បងប្អូនទាញមកក្រោយសញ្ញាដករុញទៅមុខសញ្ញាបូកទៅវានឹងឡើងលេខអីអញ្ចឹងបងប្អូនចង់ដាក់លេខម៉ានទាញដាក់លេខប៉ុណ្្នឹងទៅទៅតាមលេខរបស់បងប្អូនដែលបងប្អូនចង់ដាក់អញ្ចឹងអានឹងហើយដែលគេហៅថាជំរើសដែលប្រើលេខដៃឡានរថយន្តលេខ auto ប៉ុន្តែមានជំរើសប្រើលេខដៃអញ្ចឹងលេខ S ហ្នឹងដូចជាលេខដៃអញ្ចឹងបងប្អូនអញ្ចឹងខ្ញុំនិយាយមួយមួយលម្អិតអញ្ចឹងខ្ញុំជឿថាបងប្អូននឹងយល់ហើយហើយមួយទៀតសម្រាប់ Fortuner អឺគេមាន paddle shift នៅកន្លែងនេះសម្រាប់ចេញចូលលេខនៅលើចកោតនេះតែម្ដងដូចជា Toyota Rai អីក៏មានដែរអញ្ចឹងពេលដែលយើងវាយខាងស្ដាំដៃអឺមានសញ្ញាបូកនៅកន្លែងនេះវាចូលហើយចូលលេខអានេះបូកលេខខាងនេះបូកលេខខាងនេះដកលេខអញ្ចឹងបងបងដែលគាត់ប្រើ Fortuner គាត់ប្រកាសជាដឹងហើយមានកន្លែងផ្ទះចូលលេខកន្លែងនេះខាងនេះខាងស្ដាំសញ្ញាបូកខាងឆ្វេងសញ្ញាដកអញ្ចឹងបងប្អូនអាចបូកលេខដកលេខនៅលើ paddle shift នៅកន្លែងដៃចកោតនេះក៏បានដែរប៉ុន្តែសម្រាប់ Hilux Revo អត់មានទេមានតែនៅចង្កឹះលេខអញ្ចឹងបងប្អូនអាចដាក់សាកមើលបានហើយបើសួរខ្ញុំថាលេខអីនឹងប្រើនៅពេលណាបើពីខ្ញុំទៅបងប្អូនបើចង់វ៉ាជែងបន្ថែមលបឿនចង់សាងលេខឲ្យលឿនដោយខ្លួនឯងព្រោះធម្មតាប្រអប់លេខ auto มันអាចសាងលឿនដោយលេខដៃយើងខ្លួនឯងទេប៉ុន្តែបើសិនជាបងប្អូនចង់សាងលឿនបងប្អូនអាចផ្ទះប្រើលេខដៃដោយខ្លួនឯងមកអញ្ចឹងសម្រាប់បងបងដែលគាត់ប្រើឡានរឿងច្បាស់គាត់ចង់លេងលបឿនលេងអីលេខដៃនេះក៏អេមដែរហើយមួយទៀតអឺលេខដៃនេះបងប្អូនអាចប្រើនៅលើផ្លូវឧទាហរណ៍ថាបងប្អូនឡើងចំណោតខ្ពស់ឬក៏ចុះចំណោតអីចឹងបងប្អូនអាចប្រើលេខដៃនេះគឺល្អ ដូចយើងជិះឡើងភ្នំឡើងអីចឹងណាយើងប្រើលេខដៃល្អឧទាហរណ៍ថាបងប្អូនទាញចូលមកលេខ4គឺនៅលេខ4រហូតបើបងប្អូនចង់ទៅរុញទៅលេខ5ម៉ាស៊ីនវារៀងងាងខ្លាំងហើយរុញទៅលេខ5បងប្អូនរុញទៅចូលលេខ5ចង់សាងលេខបងប្អូនទេមកក្រោយអញ្ចឹងជំរើសលេខដៃនេះគឺល្អមែនទែនហើយបងប្អូនបងបងដែលមិនទាន់ដឹងមិនទាន់ចេះប្រើបងបងអាចមើលនៅក្នុងវីដេអូខ្ញុំបានហើយបើសិនជាបងបងអត់ច្បាស់បងបងអាច comment នៅក្នុងវីដេអូនេះមកខ្ញុំនឹងឆ្លើយតបទៅវិញជាវីដេអូជូនបងបងទាំងអស់គ្នាហើយកុំភ្លេច like share ក៏ដូចជា follow page ម្នាក់មួយផង។